សស្ដីថ្ងៃនេះខ្ញុំនៅបង្ហាញពីរបៀបឆាក្ដៅត្រីម្ដងមានត្រីម្ដងស្លឹកក្រូចសើចខ្ទឹមសម្ទេសរំដេងគល់ស្លឹកគ្រៃម្រះព្រៅបាយដីខ្ញុំគិតខ្ញុំគិតថាបារក្លង